លំងស៊ីអ่ะពួកជើងមានសង្ឃឹមជាប់ហើយអេស្មៅនេះអាចធ្វើឲ្យពួកជើងប្រឡងជាប់តើដឹងថានេះជាស្មៅអ្វីដែរទីជាស្មៅបិណ្ឌសូដាហើយកំណត់របស់លោកម្ចាស់ឆាន់គឺនៅក្នុងនេះទាំងអស់នៅក្នុងស្មៅអត់មានផងអូត្រូវហើយគឺជាផ្កាស្មៅបានន័យថារលកក្រោយច្រើនដល់រលកមុខខ្ញុំយល់ហើយលោកបងថាមិនក៏មិនទាន់ទៀតណោះមកហើយមកហើយមកហើយកុំឲ្យយឺតដែរចរិតអន់មែនតើអូសំទោសសំទោសសំទោសយ៉ាមកយ៉ាងគួយទៅគួយទៅហើយអង្គុយទៅមើលហើយចាក្លិនប្រសើរពេញខ្លួនទៅតែមកពីកន្លែងបនស្រីត្មងមែនហើយមិនទៅហ៎កន្លែងបែបនោះមនុស្សអីក៏មានខ្ញុំស្ដាប់លឺរឿងដែលមាននៃជាច្រើនអូនក្បាលមកខ្ញុំនិយាយប្រាប់ពួកអីមិនស្ដាប់ទេមិនស្ដាប់ទេបនស្រីអញមានរឿងអីត្រឹមត្រូវទៅអេអឺរឿងនេះល្បងមិនជល់ទេណែណែលឺថាថ្មីថ្មីនេះពិភពគុណមានកពីគុណហត្ថជាហោះល្បងមានដំណឹងដែរទេបើអញស្ដាប់អញនឹងហោះចេញទៅខ្ញុំនិយាយតែពាក្យសំខាន់ពីរបីទេរីធានីរីជការបច្ចេកញគ្នាធ្វើការប្រឡងអូខ្ញុំឮថារាជការមានគេចង់ផ្ដួលរលំលោកម្ចាស់ឈឹងមិញចឹងដែលជាមន្ត្រីមេប្រយុកលើកនេះពួកមន្ត្រីប្រជែងគ្នារឿងនេះអាកំបានខ្លាំងណាស់អូលោកម្ចាស់មើលចុះអានេះគឺជាកំណាប់របស់ខ្ញុំចាំមើលលោកម្ចាស់មើលចុះនេះគឺជាអ្វីរបស់ខ្ញុំហ្នឹងបាទខ្ញុំក៏មានដែរតែមិនចេះឲ្យចោលអញ្ចឹងក៏គាត់ឲ្យចោលអញ្ចឹងកំណាប់ចោលអញ្ចឹងហែកមួយទៀតហើយលោកម្ចាស់ឆឹងអ្ហមិនក៏លោកហែកកំណាប់របស់ខ្ញុំចោលដល់ចោលក៏ខ្ជាខ្ជាឈើគូដែរមើលកំណាប់របស់ពូឲ្យតែមើលសុទ្ធតែជាកំណាប់អត់នេះទាំងអស់អត់មានពាក្យថ្មីថ្មីអ្វីមកទេសោះហើយបើជាមនុស្សអត់ចំណេះធ្វើជាអ្នកមានទេពកោសលស្អីទៅបើជាយ៉ាប់មែនពូឯងនេះអើយលោកម្ចាស់សូមគុំប្រកាន់នឹងខ្ញុំខ្ញុំសូមសួរលោកបន្តិចលើលោកនេះថាមាននរណាដែលអាចតែកំណាប់ល្អដែលអាចប្រឡងជាប់លេខ1ទៀតនោះបានអញ្ចឹងខ្ញុំប្រាប់ពួកឯងទៅស៊ើបមើលທາງប៉ោហ៊ូដែលមកពីស៊ូជើនិងស៊ីជីងដែលមកពីជាងអ៊ីទៅបើសមត្ថភាពពួកឯងបានស្មារតីកណ្ដាលពួកគេពីអ្នកយ៉ាងហើយដាស់ក៏បានចូលមន្ត្រីលេខ4ដែរທາງប៉ោហ៊ូທາງប៉ោហ៊ូស៊ីជីងគឺជាសិស្សក្អែងក្អាងពីអ្នកដែលលើកមុនអញ្ជើញពួកយើងផឹកស៊ីតាប្រហែលប្រហែលមើលទៅពួកគេនឹងជួបនៅលោកចាស់ឆើវិញក៏ជាជើងមិនដឹងក៏មិនដឹងត្រូវហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមើលតែម្នាក់នេះគឺជាស្មៅប៉ិនសុផាដែលលោកម្ចាស់ឆឹងជូនពួកយើងដឹងថាមានន័យថាម៉េចទេល្ងងមែនបានន័យថារលកក្រោយច្រានរលកមុខលោកម្ចាស់ឆឹងជូនរបស់នេះគឺសរសើរពួកខ្ញុំពីរនាក់លោកបងថាងពួកយើងមានសង្ឃឹមប្រឡងជាប់ហើយប្រឡងជាប់ហើយមែនទេលោកបងអើយអឺមិត្តភក្តិទាំងអស់គ្នាចាំទៅទៅខ្ញុំប្រឡងជាប់លេខ1ជាមួយនឹងគាត់ប្រឡងជាប់លេខ2លេខ3ជាងដល់ពេលនេះប្រកាសណាប្រកាសជាប្រទីនបុណ្យស័ក្តិឲ្យពួកខ្ញុំហើយបើសិនជាអ្នកទាំងអស់គ្នាមានការចង់ពឹងពាក់អ្វីនោះអាយហាមាត់ប្រាប់ខ្ញុំបាននិយាយតាមត្រង់មកចុះខ្ញុំមិនប្រកាន់នោះទេហេលោកបងថាជួយលោកបងមួយពេញជួយដ
ពេលវេលាល្អហើយសិស្សទាំងអស់គ្នាចូលប្រឡងទីខារដឹងមកដល់អង្គាសើខ្លាញ់ទៅជាស្ដេចផ្កាមើលទៅមិនយូរប៉ុន្មានខ្លាញ់ទៅជាការបិទហើយចាំមិនហើយការប្រឡងរបស់លោកប្រាថ្នាគឺមានតែមួយទេសុំនៅបន្ទប់លេខ1នៅបន្ទប់លេខ1ខ្ញុំប្រឡងល្អគួរសមតោះយើងទៅលបងថាងសុំចេញថាងប៉ាហូស៊ីជីងលោកមិនចាឆឹងទីបផុតកន្ទុយរបស់លោកលេចចេញមកហើយពួកយើងចាត់ទៅមើលទៅលោកម្ចាស់មីងហើយនេះក៏ដល់នឹងហើមធុងបែបនេះលោកម្ចាស់ឈឹងលោកមើលទៅនេះគឺហៅថាអត្តបត្តិដែរទេហ៎អត្តបត្តិខុសពីចំណងជើងមើលទៅវាដូចជាបកស្រាយត្រូវណាស់តែមើលចប់ហើយវាដូចជាអត់និយាយអីអញ្ចឹងឲ្យធ្លាក់តែមកទៅអូយចាប់មែនខ្វៃទៅខ្ញុំនេះក៏ដូចគ្នាដែរមានម្នាក់សុំមួយតែចំណេញតែ6គឺអ្វីក៏មិនដឹងដែរធ្លាក់តែម្ដងទៅអូយវាអស្ចារ្យអស្ចារ្យសម្បើមណាស់អត្តបត្តិល្អលេខ1ល្អលេខ1ពួកលោកមកមើលទៅខ្ញុំឃើញអត្តបត្តិល្អអស្ចារ្យមួយសរសេរបានល្អមើលចុះមើលចុះអីយ៉ាល្អល្អណាស់ត្រូវហើយល្អណាស់ល្អណាស់មានណាបញ្ជាមិនធម្មតាមែនមើលចុះណែលោកម្ចាស់ឈឹងលោកមិនមកមើលទេអើអត្តបត្តិទីនេះពិតជាអស្ចារ្យមិនធម្មតាទេលោកមកមើលតិចទៅអើអត្តបត្តិនេះខ្ញុំមិនទាន់មើលទេប៉ុន្តែខ្ញុំហ៊ានភ្នាល់ជាមួយនៅពួកលោកអត្តបត្តិនេះមួយជារបស់វ៉ាងអ៊ីងដែលមកពីសូជើមួយទៀតគឺជារបស់ស៊ីជីងដែលមកពីជាងអ៊ីងខ្ញុំហ៊ានភ្នាល់ប្រាក់ខែមួយឆ្នាំពូកែមែនត្រូវហើយណែលោកម្ចាស់ឆឹងនិស្សិតរាប់ពាន់អ្នកមកប្រឡងជាមួយគ្នាមិនក៏លោកហ៊ានប្រកាសថាអត្តបត្តិល្អពីផ្ទះនេះគឺជារបស់មនុស្សពីរអ្នកទៅវិញយោត្រូវហើយត្រូវហើយក្នុងអត្តបត្តិមានន័យពិតប្រកែកមិនឈ្នះទេអ្នកទាំងអស់គ្នាចាំដល់ពេលចេញលទ្ធផលចាំមើលទៅត្រូវហើយត្រូវហើយត្រូវនិយាយត្រូវឆឹងមិញចឹងនេះមិនត្រូវជាមួយនៅពួកយើងតាំងពីដើមមកម្ល៉េះត្រូវត្រូវគួរឲ្យក្តៅក្រហាយមែនណែលោកលោកណែហេលើកនេះខាងប៉ោអូហើយដែលស៊ីជីងលេចធ្លោជាងគេនេះគឺជាអាការៈល្អដែលអាចផ្ដួលរលំគាត់បានហើយមិនថាអញ្ចឹងត្រូវត្រូវនិយាយត្រូវអញ្ចឹងតើចាំចឹងយ៉ាងម៉េចដែរពួកយើងស្របតាមគាត់សិនហើយចាំប្តឹងគាត់តើពួកលោកយល់យ៉ាងម៉េចដែរអឺអឺគាត់ជួយយ៉ាងម៉េចអឺសម្រាប់អញ្ចឹងហើយស្រាច់ចឹងហើយសម្រាប់ចឹងហើយចេញលទ្ធផលហើយអាយុយខ្ញុំធ្លាក់ត្រឡប់មួយសំពីខ្ញុំទៅពេលហើយអឺមើលមើលអីចាលបងខាងពួកជាជាប់ហើយលបងមើលមើលលបងលេខ1ខ្ញុំលេខ2ពួកជាប់ហើយជាប់ហើយអ្នកស្រីស៊ូចេងខាងអ៊ីងប្រឡងបីដងជាប់លេខ1ទាំងបីដងលេខ1ទាំងបីដងក៏បងសាទរទៅប្រុសថាង
បងអ៊ូអចាមែនអចាខាងបងអ៊ូអចាអចាខាងបងអ៊ូអចាជាប់លេខ1 3ដងធ្វើជាអ្នកប្រាជ្ញលេខ1នៅក្នុងចំណោមលោកនេះអាមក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 ជាប់ហើយខ្ញុំជាប់ហើយអូអាចារ្យប៉ាហូអាចារ្យហើយប៉ាហូអាចារ្យនេះណាគឺທາງវិញហើយនៅស៊ីជីខ្ញុំម្ចាស់គឺខ្ញុំនឹងហើយគឺខ្ញុំដែរអាយ៉ាសិតតែមានអង្គរច្រើនទៀតសិតតែប្រទីនឲ្យទាំងអស់ព្រះករណាត្រូវហើយខ្លាំងដើមធំທາງវិញគ្រូនៅចំពោះមុខហើយឯងនឹងមិនដឹងខ្លួនទៀតឯងពិតជាគេកាងមែនសេណាចាំអ្នកទូທາງវិញហើយនឹងស៊ីជីងភ្លាមណែជិះសិនខ្ញុំប្រឡងចប់លេខ1អ្នកណាគេមកចាប់ខ្ញុំទៅពលលោចាំចាំមនុស្សខោហើយចេញរាជសារហើយនេះជាប្រតិជាសាររបស់ព្រះអង្គឆ្លងកាត់នៅការស៊ើបការប្រឡងនៅរាជធានីທາງវិញនឹងស៊ីជីងប្រើល្បិចកលលួចជួបមេប្រយោគសោកប៉ាន់មាសប្រាក់ដូរយកវិជាសាប្រើចិត្តវិវិហើយនឹងល្បិចកលថោកទាបប្រឡងលេខ1ហើយនឹងលេខ2ឥឡូវនេះចាត់ផ្នែកព្រមតន់ចាប់ដាក់គុកបញ្ជាក់ពីការពិតនិងកាត់ទោសធ្ងន់ចប់រាជសារមិនអាចទេមិនជឿឯហ៊ានសុទ្ធតែខ្លួនទៅសុំលោណាក៏លោណាទៅចាប់ទាំងឯងពួកយើងប្រើចប់ទៅចាស់ឆឹងមិនចឹងតាមមិនចឹងទេពួកយើងគិតយ៉ាងម៉េចបោះពួកយើងអូត្រូវហើយត្រូវហើយចង់ជួបលោកម្ចាស់ឆឹងមិនចឹងមើលទៅពួកឯងទៅដល់គុកបានជួបអ្នកទូឆឹងមិនចឹងហើយចាប់ពួកគេទៅអើជួបទៅចាប់មើលចាប់ពីទៅចាប់ពីទៅខ្ញុំមិនដឹងអីទេខ្ញុំមិនដឹងគាត់តើមិនក៏ទៅជាងចឹងលោកម្ចាស់ហុងលោកនេះលោកប្រោប្រាសរឿងក្តីທາງប៉ហូប្រឡងលួចមើលទីបំផុតបដូររំលំអាកច្ចៈរឹងរូសឆឹងមិញចឹងនោះបានបាត់ទៅហើយឆ្លាតជាឆ្លាតឲ្យមេដៃមួយថ្មងទៅណាឆ្លាតមែនឆ្លាតឆ្លាតឆ្លាតមែនលោកចាស់ឆ្លាតណាស់អលោកតកគ្នាបដូររំលំឆឹងមិញចឹងបានហើយអញ្ចឹងការងារធំនៅក្នុងរាជការគឺសម្រាប់លើពួកយើងហើយត្រូវហើយត្រូវហើយចប់ហើយចប់ហើយលោកនេះចប់ហើយចប់ហើយខាងតទីឯឆាប់រកមជ្ឈបាយទៅខ្ញុំមិនចង់នៅទីនេះទេលោកឯងនោះវាស្នាមនុស្សគង់តែមានវាស្នាចាថាអត់បន្តមកខំស្អីឆាប់ទៅបោះព្រះឲ្យដោះលែងពួកយើងទៅខ្ញុំសុំបោះឯងណាខាងតអូខ្ញុំមិនចង់ស្លាប់ទេខ្ញុំមិនចង់ស្លាប់ទេលោកឯងនៅណាណីចេះព្រះអង្គយាងមកដល់ហើយព្រះអង្គយើងមកដល់ហើយព្រះអង្គក្រាបទូលព្រះអង្គសូមទតខាងឆ្វេងគឺអ្នកទូខាងអ៊ីងខាងស្ដាំគឺអ្នកទូស៊ីជីងពួកគេពីរអ្នកគឺជាមនុស្សចិត្តអាក្រក់ជាមនុស្សអសីលធម៌បានហើយអព្រះអង្គបាននិយាយថារឿងក្តីនេះមានផុសតាំងច្បាស់ដែរទេក្រាបទូលឆ្លងកាត់ទូបង្គំសឹមគេពីនេះបញ្ជាក់ថាស៊ីជីងនឹងທາງអ៊ីងមុនពេលប្រឡងបានជួបប្រធានមេបញ្ញុកឈឹងមិញចឹងជាច្រើនដងទៅហើយនៅជូនគំនូទឹកមួយផ្ទាំងទៀតបន្ទាប់មកທາງអ៊ីងបានអួតអាងខ្លួនឯងដោយបើកចំហថាប្រកាសជាបានជាប់លេខ1ចំណែកឈឹងមិញចឹងនៅពេលដែលកែវិញ្ញាសាបានប្រកាសថាវិញ្ញាសាពីច្បាប់ដែលល្អជាងគេគឺជារបស់ពួកគេទាំងពីរនាក់ផុសតាំងច្បាស់លាស់សូមព្រះអង្គកាត់ក្តី
អេជប់លោកថាកំនូទឹបឯណាកំនូនោះនេះគឺជាកំនូទឹបព្រះអង្គមានតម្លៃថ្លៃណាស់ថ្មីដៃគូកំនូរបស់ថាងប៉ហ៊ូពិតជាពូកែដូចជាគេល្បីមែនទៅវិញទៅរឿងនេះមិនអាចធ្វើឲ្យខូចការនោះទេយល់ហើយនៅក្រាមទូព្រះអង្គលោកម៉ាស៊ីព្រះអង្គមានន័យស្អីទៅព្រះអង្គមានរៀបបញ្ជាខាងប៉ហូនស៊ីជីងប្រឡងប្រើល្បិចល្មើសច្បាប់ជាតិតាមច្បាប់ត្រូវប្រហារជីវិតតែយើងយកយល់ដល់ពួកលោករៀនសូត្រនឿយហត់ហើយល្មើសលើកដំបូងទៀតសម្រាប់ទូប្រហារជីវិតឃុំនៅក្នុងគុកសិនចំណែកការកាត់ទោសចាំពិភាក្សាតាមក្រោយដែលលោកម៉ាស៊ីតើប្រអងមានន័យថាម៉េចហ្នឹងហេនៅមិនយល់ទៀតអីកំណត់របស់ត្រង់គឺឃុំពួកគេសិនក្រែងខាងប៉ហ៊ូពូកែគូរូបឯងប្រអងគឺសពតិទៀតឲ្យគេនៅក្នុងគុកគូកំនូតែម្ដងទៅណែៗឯពូគីតាពីណាគឺជាអ្នកទូធំលោកអាម៉ាស៊ីណែលោកអាម៉ាស៊ី